នៅវេនទី14ឯកឧត្តមសឹងសំណាងនាំយកបច្ច័យត័យទាននិងគ្រឿងបារិកាប្រគិនព្រះសង្ឃនៅវត្តវាលលោកថលារាមឃុំជ្រៃបាក់ស្រុករលៀបអៀ។នៅក្នុងឱកាសនៃពិធីបុណ្យកាន់បិណ្ឌវេនទី14ត្រូវនឹងថ្ងៃទី24ខែកញ្ញាឆ្នាំ2022នេះឯកឧត្តមបដិទ្ធសឹងសំណាងមេបញ្ជាការកងទ័ពជើងអាកាសនៅលោកជំទាវរួមនឹងមន្ត្រីរាជការអាញាធមមូលដ្ឋានបាននាំយកបច្ច័យត័យទាន គ្រឿងប៉ារិការមួយចំនួនប្រគិនព្រះសង្ឃនៅវត្តវាលុកថលារាមហៅវត្តទួលខ្សាច់ខុំជ្រៃបាក់ស្រុករលៀបអៀខេត្តកំពង់ឆ្នាំងជាមួយប្រជាពលរដ្ឋពុតបរិស័ទឯកឧត្តមបដិទ្ធសឹងសំណាងមេបញ្ជាការកងទ័ពជើងអាកាសបានមានប្រសាសន៍បញ្ជាក់ថាប៉ុនកាន់ប៊ិនត្រូវធ្វើឡើងចាប់ពីថ្ងៃ1រោចរហូតដល់ថ្ងៃ15រោចខែភទ្របទជាកាលប៉ារិឆេទដែលសន្និមត់ຕົកថាជាថ្ងៃប៉ុនភ្ជុំបិណ្ឌប៉ុនកាន់ប៊ិនក៏ដូចជាប៉ុនភ្ជុំបិណ្ឌ ដែលជាបនដ៏ធំក្នុងប្រវត្តិសាសនារបស់ខ្មែរມັນត្រឹមតែអប់រំមនុស្សឲ្យចេះធ្វើបុណ្យនិងតបគុណចំពោះអ្នកមានគុណនិងមានធម៌ឧត្តមនោះទេតែក្នុងឱកាសបុណ្យរយៈពេល15ថ្ងៃនេះក៏បានបញ្ជ្រាបការអប់រំដល់ប្រជាពលរដ្ឋបានយល់ដឹងពីហេតុនាំឲ្យសុខនិងវិនិច្ឆ័យផងដែរឯឧត្តមបដិទ្ធសឹងសំណាងបានបញ្ជាក់ឲ្យដឹងថាដោយសារប្រទេសមានសុខសន្តិភាពក្រោមការដឹកនាំរបស់រាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន ជានាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនជាបន្តបន្ទាប់ប្រជាពលរដ្ឋមានជីវភាពទូទៅមានឱកាសសុបាយរីករាយនិងបានចូលរួម bond ប្របបីនេះទំនៀមទំលំដោយគ្មានការព្រួយបារម្ភនិងភ័យខ្លាចហើយការចូលរួមពិធីបនកັນបិណ្ឌរបស់ប្រជាពលរដ្ឋនាពេលនេះបង្ហាញឲ្យឃើញថាប្រជាពលរដ្ឋមានជំនឿជឿជាក់យ៉ាងពិតប្រាកដអំពីសន្តិភាពដែលមាននាពេលបច្ចុប្បន្ននេះដែលមានសម្តេចហ៊ុនសែនជាមគ្គុទ្ទេសឯក ក្នុងការកសាងសកสันติភាពការរីចម្រើនរបស់ប្រជាជាតិគឺมันអាចក្តបដាច់បានពីការចូលរួមពីមនុស្សគ្រប់ចំនួនជាពិសេសមនុស្សដែលមានវ័យចំណាស់នាពេលនេះដែលគាត់បានចូលរួមច្រើនក្នុងការតស៊ូគ្រប់កលៈទេសៈក្នុងបបផហេតសន្តិភាពនិងភាពសុខសាន្តរបស់មនុស្សចំនួនក្រៅដែលដើរទៅឲ្យយើងទាំងអគ្នេត្រូវតែយកចិត្តទុកដាក់មើលថែរសាសពូគាត់ឲ្យបានល្អនៅក្នុងឱកាសនោះឯកឧត្តមបដិទ្ធិសឹងសំណាំងនិងលោកចំទៀវ រួមនឹងថ្នាក់ដឹកនាំមន្ត្រីរាជការនៃរដ្ឋបាលស្រុករលៀបឥាដោយបានប្រគិនបច្ច័យតយទីនចង្ហាន់នឹងគ្រឿងបរិខាដល់ព្រះសង្ឃគង់នៅវត្តទួលខ្សាច់ផងដែរបច្ច័យកាន់បិនទី14ដែលបានមកពីសទ្ធាជ្រះថ្លារបស់ឯកឧត្តមសឹងសំណាំងនឹងលោកជំទាវក្រុមគ្រួសារទទួលបានបច្ច័យកសាំងជាង5លានរៀលផងដែរ